ហូបថ្ងៃនេះគឺស្លម្ជូរគ្រឿងត្រីប្រាតាមពិតអត់បានក្រងទុកអីមុនទេតែល្ងាចឡើងព្រះអង្គលោកមុនយកយកស្រាក់យកមកដាក់ឬយើងរាប់បាតរាល់អាទិត្យហើយក្នុងទូទឹកកកអត់នៅសល់ត្រីប្រាមានត្រីប្រាមួយតែអត់មានបន្លែបលឹមឡើងអត់ឲ្យកូនទៅទិញតកួនទិញអីចឹងទៅចាស់ហើយថ្ងៃនេះក៏ថ្ងៃសិលទីទិញផ្លែឈើអីយកមកដាក់ហឹងឲ្យហើយតន់នៅព្រឹកចឹងបងប្អូនហើយនេះត្រីយើងកាត់រួចហើយក៏មានគ្រឿងបុកគល់ក្រេមដេងល្មៀតលក្រូចសើចខ្ទឹមសអីនឹងឯងហើយប្រហុកច្រាំនេះតិចច្រើនតាមចំនួនត្រីយើងយើងស្លតិចច្រើននេះចឹងអ្នកខ្លះអត់សូវចូលចិត្តប្រហុកដិតតែផ្ទះខ្ញុំចូលចិត្តរៀងដិតដែរហើយនេះយើងចាប់ដើមចាក់ប្រេងឆាចូលហើយកូរគ្រឿងយើងឲ្យឈ្ងុយចាចំពោះស្លតែកូរគ្រឿងកូរប្រហុកចាយើងកូរឲ្យវាឈ្ងុយមកបានស្លយើងឆ្ងាញ់ចាគ្រឿងឈ្ងុយល្អហើយខ្ញុំចាក់ប្រហុកចូលហើយចំពោះប្រហុកនេះគឺយើងកូរមួយគ្រឿងនឹងឲ្យឈ្ងុយខ្លាំងដែរមកហើយនេះអ្នកទៅផ្សារនេះទៅចងំលួចទិញបានផ្លែទទឹមមួយនិយាយមែនបងប្អូនផ្លែទទឹមណាមកឲ្យញ៉ាំអីហើយតខ្ញុំអត់ដូចអត់មានចំណូលហេវនឹកឃើញអីសោះតែបើគេមានអញ្ចឹងទៅញ៉ាំមួយគ្រាប់ពីរគ្រាប់អញ្ចឹងទៅចាហើយងាកមកមើលត្រីយើងវិញគឺយើងកូរត្រឡប់វាចុះឡើងបន្តិចចាតន់វាមិនតន់រៀងឆ្អិនអញ្ចឹងទៅយើងត្រឡប់បានស្រួលរៀងឆ្អិនបាន50%អីហើយគឺថាវារៀងស្ងួតទឹកស្ងួតអីវាអញ្ចឹងទៅយើងថែមទឹកវាចូលមកហើយចំពោះទឹកនេះមុនដំបូងតែដាក់មួយកតោហ្នឹងវាសមល្មមហើយតែស្មានអត់ត្រូវមើលអាតកួនអត់ទាន់បេះដល់អញ្ចឹងទៅចង់ជ្រុលទឹកហើយនេះតកួននេះទៅយកមកតាមក្រោយនឹងឯងនៅផ្សារទៅយកមកដល់ចាអង្គុយបេះអង្គុយអីបលេះវាស្អាតមកនិយាយតកួននេះខ្ចីលហកនិយាយឆ្ងាញ់ណាស់ដល់ពេលស្លឆ្អិនទៅជ្រុបជ្រុបឆ្ងាញ់នៅពេលទឹកស្លយើងពុះហើយវាមានពពុះមានអីចឹងមកគឺថាស្រង់ចេញអស់ទៅហើយខ្ញុំចាប់ផ្ដើមថែមចាមានរ៉ូឌីស្ករប៊ីចេងអំបិលពោះគ្រឿងក្រៅគ្រឿងផ្សំហ្នឹងគឺថាផ្សំរសជាតិតាមចំណូលចិត្តយើងឯងបងប្អូនចាជួយចិត្តប្រៃផ្អែមអីដាក់តាមហ្នឹងទៅហើយតកួនហ្នឹងខ្ញុំបង់ឲ្យហើយក៏មានម្ទេសអាចសัตว์នេះមកក្តាប់ដែរចាស្លដាក់ម្ទេសអាចសัตว์ហ្នឹងឆ្ងាញ់បងប្អូនញ៉ាំជ្រុបជ្រុបគ្រប់គ្រប់មួយម៉ាត់មួយម៉ាត់ហើយក៏មានអំពិលទុំនេះមកដុំដែរចាចំពោះខ្ញុំស្លម្ជូរខ្ញុំចូលចិត្តប្រើជាអំពិលទុំជាងប្រើជាកសាំងឬអំពិលខ្ចីខ្ញុំស្លអត់ត្រូវសូវត្រូវបងប្អូនចាអំពិលទុំគឺដូចស្មានត្រូវស្រួលជាងហើយយើងភ្លក់ត្រូវអស់ហើយចាបន្លែយើងក៏មិនបានដាក់យូរអីហ្មងដែរដាក់តែមកយទុះហ្នឹងចាវារៀងនៅជ្រុបជ្រុបឆ្ងាញ់ហើយបងម្រះព្រៅមកគឺជាការស្រេចដួសដាក់ស្រាក់ព្រះអង្គសិនចាចាំយើងញ៉ាំតាមក្រោយពីថាដួសដាក់ស្រាក់ណាដួសបដើក្តៅដៃបដើជាពិសេសអាកន្លែងលើកចូលដៃវានេះអូយឡើងក្តៅឥឡូវនេះមហូបរាប់បាតរបស់យើងគឺរួចរាល់ចាដល់ព្រះអង្គរួចហើយដល់វេនបន្សក់ម្ដងចាអរគុណច្រើនបាយបាយ។